បាទជំរាបសួរដល់បងប្អូនសរសានុសិស្សក៏ដូចជាជំរាបសួរទៅដល់អាណាព្យាបាលបាទឬក៏ឪពុកម្ដាយដែលជាអាណាព្យាបាលកូនសិស្សបាទដែលគាត់ទើបតែនឹងប្រឡងជាប់ឬក៏គាត់ប្រឡងជាប់ប៉ដប់យូរហើយហើយគាត់មានបំណងចង់ដាក់ពាក្យប្រឡងចូលគ្រូបរៀនបាទនេះយោងតាមលិខិតស្បស្អាយ របបគិសុងអប់រំបាទដែលគាត់ទៅបតែចេញថ្ងៃទី27ខែកក្ដាឆ្នាំ2021នេះបាទស្ដីពីការប prolong ជ្រើសគ្រូបង្រៀនគម្រិតបឋមបាទតាមប្រព័ន្ធបរដបដាល12ប2និង12ប4បាទបាទអញ្ចឹងក្នុងលិខិតនេះគឺជាការផ្សព្វផ្សាយជូនដំណឹងដល់ប្រជាពលរដ្ឋទូទៅដល់សាធារណជនដែលគាត់មានបំណងចង់ដាក់ពាក្យប prolong ជ្រើសគ្រូបង្រៀនគម្រិតបឋម បាទអញ្ចឹងក្នុងនឹងដែរក្រសួងបានប្រកាសចរិះចំនួន1500ណាគ្រូបង្រៀនបំរិបធម្មនឹង1514នាក់បាទបាទនឹងគឺចំនួនគ្រូបង្រៀនកម្រិតបឋមទាំងអស់បាទសម្រាប់ទូទាំងប្រទេសបាទ1514នាក់ហើយក្នុងនោះគឺ តាមប្រព័ន្ធ12 + 2គឺ1000 214នាក់ហើយនឹងប្រព័ន្ធ12 + 4គឺចំនួន300នាក់បាទក្នុងនឹងដែរក៏មានចំនួនគ្រូបតីដែរគ្រូមតីចំនួន200នាក់បាទបាទ200នាក់បាទអញ្ចឹងអឺវីដេអូនេះគឺជាការជួល umneng បាទជាការជួល umneng ដល់ ពពំសសានុសារឬក៏ដូចជាអាណាព្យាបាលដែលគាត់មានបំណងចង់ដាក់ពាកប្រឡងចូលគ្រូបរៀនបាទអញ្ចឹងវីដេអូនេះគឺជាការជួយជំនឹងដល់គាត់បាទដើម្បីគាត់អាចទំនាក់ទំនងរកសុំរដាក់ពាកបានបាទបាទហើយតាមសេចក្តីជូនដំណឹងដែរគឺក្រសួងបានឲ្យកំណត់ឲ្យបេក្ខជនដាក់ពាកគឺ ពោលទៅតាមប្រព័ន្ធអនឡាញបាទធ្វើតាមប្រព័ន្ធអនឡាញអញ្ចឹងពលរដ្ឋលំអិតបាទបងប្អូនក៏ដោយជាឯកជាបាល់អាចចូលទៅក្នុង link នៅក្រោមវីដេអូនឹងបានដែលខ្ញុំដាក់នៅក្នុង description នឹងបាទចូលទៅមើលក្នុង link នឹងទៅខ្ញុំដាក់ពលរដ្ឋលំអិតនៅក្នុងនឹងបាទហើយអឺអឺតកតងទៅនឹងពាកសុំពាក បងប្អូនអាចចូលទ <shat ៅដោនឡូតយកបាននៅក្នុង link ដែលខ្ញុំដាក់នៅក្នុង description ហ្នឹងបាទហើយមួយទៀតចំចំពោះប៉ោសសាលាដែលត្រូវដាក់បាទអញ្ចឹងនៅក្នុង description ហ្នឹងខ្ញុំក៏មានដាក់នៅ link សម្រាប់បង្ហាញពីប៉ោសសាលាដែលគាត់ត្រូវដាក់ផងដែរបាទប៉ោសសាលាបាទសម្រាប់តែអ្នកនៅខេត្តស្វាយរៀងទេបាទ នៅក្នុងខែស្វាយរៀងទេអញ្ចឹងគឺខ្ញុំបានដាក់ប៉ោសនៅក្នុងលីង description ហ្នឹងហើយអញ្ចឹងបងប្អូនអាចចូលទៅក្នុងលីងហ្នឹងដើម្បីមើលព័ត៌មានលម្អិតបាទមើលព័ត៌មានលម្អិតបាទចម្ពោះគ្រូបង្រៀនកម្រិតបឋមបាទបាទគ្រូបង្រៀនកម្រិតបឋមកម្រិតអឺ12បូក2និង12បូក4ព្រមទាំងគ្រូបង្រៀនកម្រិតមត្តេយ្យណាគ្រូបង្រៀនមត្តេយ្យ អញ្ចឹងនៅក្នុងនឹងខេតស្វាយរៀងគឺគសួងបានឲ្យគ្រូបង្រៀនកម្រិតបឋម12 + 2គឺចំនួន57នាក់បាទ57នាក់ឯ12 + 4គឺ8នាក់និងគ្រូមតីគឺ6នាក់បាទហ្នឹងគឺសម្រាប់ខេតស្វាយរៀងបាទខេតស្វាយរៀងបាទអញ្ចឹងបងប្អូនអាចចូលទៅមើលព័ត៌មានលម្អិតបាននៅក្នុង link description ខាងក្រោមបាទ ប so ាទស្ដីពីការប recently.. exactly. ្រឡងជ្រើសរើសនឹងបាទហើយសូមបងប្អូនជួយចុច like ជួយចុច subscribe ដើម្បីទទួលបានព័ត៌មានលម្អិតបន្ថែមព័ត៌មានអឺតកតងទៅនឹងការប្រឡងជ្រើសរើសគ្រូបន្ថែមទៀតបាទហើយវីដេអូក្រោយៗខ្ញុំនឹងបង្ហាញអំពីរបៀបនៃការសរសេរពាក្យបង្ហាញពីរបៀបនៃការអឺរៀបចំអឯកសារបាទដាក់ពាក្យប្រឡងនឹង អឺរបៀបនៃការអឺដាក់ពាក្យតាម online បាទតើយើងគូធ្វើយ៉ាងម៉េចបាទអញ្ចឹងបងប្អូនអាចតាមដានបាទចុចចុច subscribe មកដើម្បីតាមដានព័ត៌មានជាបន្តទៀតបាទបាទហើយបាទអញ្ចឹងមានតែប៉ុណ្ណឹងបងប្អូនបាទនេះគ្រាន់តែជាការជួយជំនឹងដល់អឺបងប្អូនដែលគាត់មានបំណងចង់ដាក់ពាក្យប្រឡងចូលគ្រូទីបាទបាទអញ្ចឹងមានតែប៉ុណ្ណឹងបាទសូម